ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញពីការលេងហ្គេមនៅលើទូរស័ព្ទដៃ Android ដែលយើងអាចដកលុយបានពិតៗចូលទៅក្នុងគណនី PayPal របស់យើងហើយយើងអាចផ្ទេរពី PayPal ទៅគងធនាគារស្រុកខ្មែររបស់យើងតាមរយៈ ACLEDA ឬក៏ ABA បានហើយខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីហ្គេមមួយនេះដោយសារតែខ្ញុំថ្មីថ្មីនេះខ្ញុំបានឃើញបងបងយើងមួយចំនួនគាត់បានលេងហើយហើយគាត់បានដកលុយចេញមកពិតៗពីហ្គេមមួយហ្នឹងហើយអញ្ចឹងវាអត់ scam ទេគឺពិតជាអាចដកលុយបានពិតមែនអញ្ចឹងហើយទើបខ្ញុំធ្វើនេះវីដេអូនេះចង់ចែករំលែកទៅបងបងដែលគាត់អត់ទាន់លេងគាត់គួរតែ download មួយលេងទៅព្រោះវាអត់ចំណាយលុយអីទេហើយបន្ទាប់ពីបងប្អូន download game នេះលេងហើយបងប្អូនទទួលបាន1ដុល្លារគឺដុល្លារបៃតងនេះគឺកន្លែងហ្នឹងគឺជាកន្លែងដែលយើងអាចដកលុយបានប៉ុន្តែខ្ញុំអត់ទាន់ដកលុយចេញបានទេដោយសារតែខ្ញុំទៅតែបាន9រៀល7ទេបងប្អូនតោះតែខ្ញុំគ្រប់លក្ខខណ្ឌគ្រប់លក្ខខណ្ឌហ្នឹងគឺប្រហែលខ្ញុំចូលឲ្យអ្នកទាំងអស់គ្នាមើលគ្រប់លក្ខខណ្ឌគឺតោះតែខ្ញុំរកបាន15ដុល្លារ30ដុល្លារឬក៏50ដុល្លារគឺខ្ញុំចុចនៅលើចំនួនមួយនេះដែលខ្ញុំលុយខ្ញុំមានឧទាហរណ៍ថាខ្ញុំមាន16ដុល្លារអញ្ចឹងខ្ញុំអាចចុចកន្លែង15នេះបានហើយខ្ញុំចុចទៅលើវិធីដកប្រាក់ withdrawal method ខ្ញុំចុចទៅខ្ញុំវាយ email PayPal របស់ខ្ញុំចូលឈ្មោះ PayPal ហើយបន្ទាប់មកខ្ញុំចុច confirm ហើយគឺ OK ហើយគឺអត់មានត្រូវការលក្ខខណ្ឌអីទេតាមដែលខ្ញុំមើលវីដេអូបងបងគាត់បានបង្ហាញប្រាប់គឺសម្រាប់ game BIU Man នេះគឺអត់មានត្រូវការលក្ខខណ្ឌនៅពេលដកលុយទេប៉ុន្តែសម្រាប់ game ដទៃគឺគាត់ត្រូវការលក្ខខណ្ឌអញ្ចឹងខ្ញុំធ្វើវីដេអូបង្ហាញពី game BIU Man នេះមុនខ្ញុំសូមហៅថា BIU Man ណាព្រោះ BIU ទៅខ្ញុំអានជា BIU OK ឥឡូវខ្ញុំមកបង្ហាញដល់អ្នកគ្នាពីកាបូបប្រាក់នៅក្នុង game Billman នេះគឺមានពីរអ្នកទាំងអស់គ្នានៅខាងលើនេះកន្លែងទី1នេះអ្នកទាំងអស់គ្នាអាចដកប្រាក់បានតែលុះត្រាតែអ្នកទាំងអស់គ្នាគ្រប់លក្ខខណ្ឌ15 30ហើយនិង50ហើយកន្លែងនេះគឺគេ convert ពីកាក់នេះទៅជាលុយឥឡូវខ្ញុំចូលឲ្យទាំងអស់គ្នាមើលកន្លែងនេះនេះខ្ញុំមាន6950កាក់ហើយគេ convert ទៅជាដុល្លារបាន7សេនតែកន្លែងនេះយើងអាចដកបានដូចគ្នាប៉ុន្តែដើម្បីចង់ដឹងថាចំនួនប្រមាណទើបយើងគ្រប់លក្ខខណ្ឌអាចដកកន្លែងហ្នឹងបានអ្នកទាំងអស់គ្នាចុចទៅលើសាកចុចទៅលើ withdrawal មើលនេះគេប្រាប់ថាកន្លែងនេះតើតែ1ដុល្លារទើបអាចដកបានទៅកាន់គណនី PayPal យើងអញ្ចឹងខ្ញុំអត់ទាន់គ្រប់ទេអត់ទាន់គ្រប់ទេហើយកន្លែងហ្នឹងហេតុយើងបានលុយកន្លែងបានកាក់ពីកន្លែងហ្នឹងដោយសារអីបានមកពីណាអ្នកទាំងអស់គ្នាចុចនៅកន្លែងនេះ make more money កន្លែងសញ្ញានេះណាចុចលើវាមកវានឹងប្រាប់គេប្រាប់ឲ្យអ្នកទាំងអស់គ្នា copy link មួយហ្នឹងផ្ញើទៅកាន់មិត្តភ័ក្តិឬក៏អ្នកស្គាល់គ្នាឲ្យគាត់ download game ហ្នឹងលេងគាត់នឹងទទួលបាន1ដុល្លារពីការ download game ហ្នឹងហើយយើងក៏បានកាក់យើងបានជាកាក់ត្រឡប់មកវិញខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីការ invite ហ្នឹងម្ដងទៀតនៅខាងបន្តិចទៀតលើកន្លែងនេះប៉ុណ្ណឹងណាខ្ញុំមកបង្ហាញពីកន្លែងនេះ invite នៅពេលដែលយើងខាងក្រោមនេះអ្នកទាំងអស់គ្នានៅពេលដែលយើង invite ទៅកាន់មិត្តភ័ក្តិបងប្អូនរបស់យើងពេលដែលគាត់ download លេងហើយតែយើងបានអីត្រឡប់មកវិញនេះគេបានប្រាប់ខ្ញុំបាន invite បានមួយហើយបានចំនួន3000កាក់ហើយ3000កាក់នៅកន្លែងនេះគេប្រាប់នេះច្បាប់របស់គេគេប្រាប់ថាបើសិនជាមិត្តភ័ក្តិរបស់យើង download game ហ្នឹងហើយគាត់លេងដល់ level 2យើងនឹងបាន1000កាក់ហើយបើមិត្តភ័ក្តិយើងលេងដល់ level 4យើងបាន1000ទៀត level 6 1000ទៀតមានខាងក្រោមនេះគេប្រាប់ថា1000កាក់ហ្នឹងបានរាល់ពេលដែលគាត់ឡើងពី level រហូតដល់20ដង OK ហើយកន្លែងខាងក្រោមនេះគឺខ្ញុំjoin ពីបងបង link ដែលបងបងដាក់ឲ្យហ្នឹងណាហើយនេះ ID របស់គាត់ទេ OK អញ្ចឹងកាក់នេះកាក់ដែលយើងបាន1000 1000នេះវានឹងហត់ចូលទៅកប៉ៅនេះកាបូបខាងលើនេះកាបូបពណ៌កាក់ដុល្លារនេះវានឹងរត់មកកន្លែងហ្នឹងហើយវានឹង auto ចេញជាលុយដុល្លារពិតប្រាកដឲ្យយើងមើលថាយើងបានប្រមាណរហូតដល់គ្រប់1ដុល្លារទើបអ្នកទាំងអស់គ្នាអាចដកបានហើយកន្លែងហ្នឹងបើអ្នកទាំងអស់គ្នារក invite បានច្រើនអ្នកទាំងអស់គ្នាទទួលបានពីកន្លែងហ្នឹងទៅតាមហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាហើយជាក់ស្ដែង account នេះខ្ញុំទៅតែលេងបាន2ថ្ងៃខ្ញុំក៏អត់មានបាន invite ដែរលុយនេះគឺខ្ញុំបានមកពីការលេងនៅក្នុង game ហ្នឹងតែម្ដងខ្ញុំអត់បាន invite ទេ OK។ ឥឡូវយើងចូលមកខ្ញុំបង្ហាញពីផ្ទៃនៅផ្ទៃផ្ទាំងអីនៅលើ game ជូនអ្នកទាំងអស់គ្នាមើលសិនណា។ខ្ញុំលេងដល់ level ទី16ហើយខ្ញុំលេងបានរយៈពេល2ថ្ងៃដោយ game នេះរាល់ម៉ោង12យប់គេនឹង update ថ្មីម្ដងអ្នកទាំងអស់ដើម្បីឲ្យអ្នកទាំងអស់គ្នាចូលទៅកន្លែង sign in នេះកន្លែងនេះ1ដុល្លារកន្លែងនេះឡងហូ calendar នេះអ្នកទាំងអស់នេះចូលចូលទៅគេលោតឲ្យទាំងអស់គ្នា sign in។ ខ្ញុំលេងបាន2ថ្ងៃខ្ញុំ sign in បាន2ថ្ងៃហើយដែលថ្ងៃទី1ខ្ញុំបានអា QQ នេះខ្ញុំមិនដឹងថានឹងអីគេទេបាន3ហើយថ្ងៃទី2ខ្ញុំបាន1ដុល្លារសម្រាប់នេះម៉ោង2ដល់10យប់នេះទៀតថ្ងៃនេះខ្ញុំថតវីដេអូនេះគឺថ្ងៃ23ខែ12 2025ថ្ងៃម៉ោង12យប់នេះខ្ញុំនឹងបាន3ទៀតហើយនៅពេលដែលខ្ញុំចុច sign in។ ឥឡូវនេះគេអត់ទាន់ឲ្យ sign in ទេព្រោះដោយសារអត់ទាន់ចូលថ្ងៃថ្មីហើយ QQ ហ្នឹងអ្វីទៅយើងគួរតែយកទៅណាអាហ្នឹងធ្វើអីអ្នកទាំងអស់គ្នា?អា QQ ហ្នឹងគឺនៅកន្លែងនេះកន្លែង map នេះអ្នកទាំងអស់គ្នានេះផែនទីគឺយើងយកអា QQ ហ្នឹងមកបើក map មកខ្ញុំធ្លាប់បានបើកហើយហើយកន្លែងនេះគេដាក់ថា1ដុល្លារចឹងមានន័យថានៅក្នុង map ហ្នឹងមានកន្លែងណាមួយដែលមានតម្លៃ1ដុល្លារប៉ុន្តែខ្ញុំពេលដែលខ្ញុំមានខ្ញុំបើកមកហ្នឹងបានតែ500កាក់ទេហើយខ្ញុំកំពុងតែចាំបើកដូចគ្នាខ្ញុំមិនទាន់បើកបានអីទេOK អញ្ចឹងអ្នកទាំងអស់គ្នាស្គាល់មកនេះយើងស្គាល់កន្លែងដកលុយយើងស្គាល់កន្លែង convert កាក់ពីកាក់ទៅលុយហើយ map កន្លែងចូល sign in ប្រចាំថ្ងៃOK ឥឡូវមកដល់ខាងក្រោមនេះគេមាន mission យើងនៅពេលដែលខ្ញុំនិយាយថាម៉ោង2ដល់10ម៉ោង12 game ចាប់ផ្ដើម update នៅ mission ថ្មីឲ្យយើង sign in ថ្មីរយៈពេល24ម៉ោងគឺគេដូរម្ដងអ្នកទាំងអស់គ្នា។ចឹង mission នេះកន្លែងនេះគឺដូររាល់ពេល24ម៉ោងម្ដងតែជាទូទៅគឺចាប់ផ្ដើមពីម៉ោង2 10យប់ទៅហ្មងអញ្ចឹងខ្ញុំចូលឲ្យទាំងអស់គ្នាមើលនេះអូ mission នេះគឺគេដាក់ឲ្យយើងលេងទៅតាមនឹងទៅដើម្បីទទួលបានកាក់ទទួលបានកាក់ពណ៌បៃតងនេះជាមួយនឹងកាក់ពណ៌មាសនេះយើងអ្នកទាំងអស់គ្នា។ដោយសារថ្ងៃនេះខ្ញុំបានលេងបានច្រើនហើយនេះគេខ្ញុំលេងបានច្រើនហើយឥឡូវខ្ញុំបង្ហាញពីលើនេះមកគឺ online time មានន័យថាការបើក game របស់គេលេងហ្នឹងណាអ្នកទាំងគ្នាលេងគ្រប់ចំនួនដែលគេត្រូវការនឹងអត់គឺខ្ញុំលេងគ្រប់ហើយអញ្ចឹងវាលោតឲ្យយើងចុចប៊ូតុងកន្លែងពណ៌លឿងនេះយើងចុចទទួល50កាក់ជាមួយនឹង5កាក់ពណ៌បៃតងនេះ។ឥឡូវខ្ញុំចុចសិន។ OK ពេលយើងចុចហើយវានឹងលោតចំនួនទាំងអស់ដែលយើងបំពេញហ្នឹងវានឹងលោតប៉ុងឲ្យទៅខាងលើនេះ។មានន័យថាខាងលើនេះគឺគិតចំនួនកាក់ពណ៌បៃតងដែលយើងរកបានមិញហ្នឹងគឺខ្ញុំចុច receive ទៅខ្ញុំបានប្រហែលកាក់បានដូចជា5កាក់នេះអ្នកទាំងអស់គ្នាអញ្ចឹងអា5កាក់ពណ៌បៃតងហ្នឹងវាលោតឡើងមកខាងលើបូកឲ្យយើងអញ្ចឹងសរុបមកនៅខាងលើនេះគឺយើងតម្រូវឲ្យមានរកបាន100កាក់ពណ៌បៃតងហ្នឹងទើបយើងអាចបើកចំនួនដែលខ្ញុំ tick tick នៅខាងលើនេះបានតែជាក់ស្ដែងខ្ញុំបាន110ខ្ញុំបានលើសហហើយកន្លែងនេះគេឲ្យយើង invite friend តែខ្ញុំអត់ទាន់បាន invite ទេបើខ្ញុំ invite friend គ្រប់ចំនួន5នាក់ខ្ញុំទទួលបានអា QQ ដើម្បីបើក map នឹងមួយហើយកាក់នឹង30នេះកាក់ពណ៌បៃតងដែលខ្ញុំនិយាយថានៅខាងលើនេះណាហើយទីទៀតខ្ញុំនឹងប្រាប់ថាកាក់ពណ៌បៃតងហ្នឹងយើងយកទៅធ្វើអីទៀត។ OK ហើយបន្ទាប់នេះគឺតាក់ទងគេឲ្យយើងលេងហ្គេមពួកគេឲ្យបាន10ដងខ្ញុំធ្វើតែលេងបាន5ដងទេថ្ងៃនេះហើយកន្លែងនេះគឺ download and play គេឲ្យយើងចុចទៅលើនឹងទៅឲ្យយើង download app ដែលគេបានផ្ដល់ឲ្យនៅលើហ្នឹងហើយចុចលេងតែជាក់ស្ដែងអ្នកទាំងអស់គ្នាយើងមិនបាច់ទៅ download ឬក៏លេងអីទេព្រោះដោយសារយើងគ្រាន់តែចុចចូលទៅហើយទៅវាកាន់ទំព័រមួយដែលត្រូវ download យើងចុចចេញមកវិញមកគឺOK ហើយព្រោះដោយសារខ្ញុំឃើញហ្គេមមួយចំនួនដែលគេដាក់មកហ្នឹងគឺមើលទៅវាហានិភ័យខ្លាំងយើងអត់ដែលស្គាល់ណាអញ្ចឹងអ្នកទាំងអស់គ្នាបើអាចខ្ញុំអត់ recommend ឲ្យ download ទេគ្រាន់តែចុចចូលទៅហើយចេញមកវិញទៅបានហើយ។ OK ដល់កន្លែងនេះគឺគេឲ្យយើងបំពេញមើលផ្ទាំងពាណិជ្ជកម្មរបស់គេចំនួន5ផ្ទាំងពាណិជ្ជកម្មហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅទុកវាចោលឲ្យវាគ្រប់ចំនួននាទីដែលគេត្រូវការទៅគឺយើងទទួលបានកាក់មកវិញហើយ។ ហើយកន្លែងនេះគឺគេឲ្យមើលយើងមើលវីដេអូចំនួន5មានន័យថាអ្នកទាំងអស់គ្នាពងតែអ្នកទាំងអស់គ្នាចុចចូលទៅវាឲ្យអ្នកទាំងអស់គ្នាមើលហ្គេមមើលវីដេអូចំនួន5ហើយកន្លែងនេះគឺគេរាប់ចំនួនដែលយើងបានមើលវីដេអូនៅក្នុងហ្គេមក្នុងថ្ងៃហ្នឹងមានន័យថាអ្នកទាំងអស់គ្នាទោះមើលវីដេអូកន្លែងនេះ every video នេះ5ក៏គេរាប់ចូលឲ្យអ្នកទាំងអស់គ្នាមើលអាកន្លែងវីដេអូ download and play នេះក៏គេរាប់ចូលឲ្យទៅក្នុងអា10ហ្នឹងដែរហើយដោយសារតែថ្ងៃនេះខ្ញុំលេងពេញអស់ហើយខ្ញុំខ្វះតែ game 5ហើយនឹង invite friend ទេអញ្ចឹងចាំចូលដល់វីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញពេលដែលចាប់ផ្ដើមថ្មីហ្មងគឺអត់តន់ខ្ញុំអត់តន់លេខអីទាំងអស់ខ្ញុំពីនឹងបញ្យល់នឹងប្រាប់បងប្អូនដែលគាត់អត់តន់ដឹងឲ្យគាត់បានយល់សម្រាប់បងប្អូនឲ្យយល់ហើយខ្ញុំសូមអធ្យាស្រ័យផងខ្ញុំគ្រាន់តែធ្វើវីដេអូចែករំលែកឲ្យបងប្អូនយើងដឹងពីរបៀបហូរលុយបានគ្រាន់តែយើង download game នេះមកយើងទទួលបាន1ដុល្លារនេះយើងលេងហ្គេមទិញទួយប្រចាំថ្ងៃឆ្លៀតពេលទៅចេញពីធ្វើការចេញពីរៀនពេលយប់ចំណាយពេលតិចតួចលេងដែលយើងអត់មានត្រូវការដាក់លុយឬក៏អស់លុយអីទេហើយយើងអាចហ្គេមមួយនេះគឺងាយស្រួលត្រង់ថាអ្នកទាំងអស់គ្នាអាចដកលុយបានដោយអត់មានលក្ខខណ្ឌអីទេគ្រប់15ដុល្លារដកបានគឺងាយស្រួលមែនតើឲ្យតែអ្នកទាំងអស់គ្នាមានគណនី PayPal គណនី PayPal ភ្ជាប់ជាមួយនឹងកុងធនាគារស្រុកខ្មែរ ABA ឬ ACLEDA គឺអ្នកទាំងអស់គ្នាអាចដកលុយបានហើយខ្ញុំអត់ទាន់បានដកលុយទេប៉ុន្តែខ្ញុំពេលដែលគ្រប់ចំនួនលុយ15ដុល្លារដកលុយបានខ្ញុំនឹងធ្វើវីដេអូមួយទៀតជូនអ្នកទាំងអស់គ្នាមើលថាវាពិតជាអាចដកបានមែន OK ឥឡូវកន្លែង mission នេះខ្ញុំបង្ហាញហើយហើយខ្ញុំនឹងបង្ហាញនៅកន្លែងគេនេះម្ដងទៀតអានេះក៏យើងទទួលបានលុយដែរគឺទទួលបានលុយពណ៌បៃតង mission គេកន្លែងនេះមានពីរអ្នកទាំងអស់គ្នាមួយគឺយើងទទួលបានកាក់ពណ៌លឿងនេះហើយកន្លែងនេះគឺយើងទទួលបានលុយពណ៌បៃតង OK ឥឡូវយើងចូលទៅអ្នកទាំងអស់គ្នាវាកន្លែងនេះរៀងស្មុគស្មាញបន្តិចខ្ញុំតាក់ទងកន្លែងនេះគឺគេនិយាយពី level ហើយខ្ញុំទៅបាន level 1ទេកន្លែងនេះlevel 1ហ្នឹងខ្ញុំបើកមកគេឲ្យខ្ញុំ3ដុល្លារតែកន្លែងហ្នឹងលុយហ្នឹងយើងដកអត់តន់អីបានទេគឺធ្វើត្រូវធ្វើឲ្យចាប់ដល់ level 5ខ្ញុំទៅដល់ level 1ទេកន្លែងនេះវាស្មុគស្មាញបន្តិចនេះអ្នកទាំងអស់គ្នាកាក់ពណ៌បៃតងដែលយើងរកបានមិញហ្នឹងណាគឺវាលោតចូលប្រគប់ឲ្យនៅកន្លែងនេះដែរតោះតែគ្រប់300ទៅយើង upgrade វាឡើងបាននេះវាឲ្យយើងតន់ទៅមុខកទេដោយសារតែខ្ញុំទៅបាន195ត300ទើប upgrade ឡើងបានខ្ញុំគាត់ថាឥឡូវវីដេអូនេះប៉ុណ្ណឹងសិនហើយខ្ញុំនឹងពេលដែល update ចាប់ផ្ដើម update ទៅ24ម៉ោងក្រោយចាំខ្ញុំបង្ហាញពីរបៀបលេងហើយនឹងការធ្វើ mission OK អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ចំពោះវីដេអូមួយនេះហើយអ្នកទាំងអស់គ្នាជួយ subscribe ហើយជួយ like សម្រាប់វីដេអូបន្តបន្តទៀតដែលខ្ញុំនឹងបង្ហាញនិងចែករំលែកពីចំណេះដឹងថ្មីថ្មីចែករំលែកជូនបងប្អូនទាំងអស់គ្នាដែលគាត់អត់ទាន់ដឹង OK អរគុណហើយអ្នកទាំងអស់គ្នាដែលចង់សាកល្បងលេងហ្គេមមួយនេះអ្នកទាំងអស់គ្នាអាចចូលទៅ download បាននៅខាងក្រោមវីដេអូនេះខ្ញុំមានដាក់ link នៅហ្គេមមួយចំនួនខ្ញុំមានដាក់ link ហ្គេមមួយចំនួនអ្នកទាំងអស់គ្នាអាចមើលតាមឈ្មោះទៅហើយអាចចុចទៅលើ link ហ្នឹង download មកគឺអ្នកទាំងអស់គ្នាទទួលបាន1ដុល្លារនៅក្នុងគណនីមានន័យថាលុយខ្ញុំ9រៀលចិត្តនេះគឺ1ដុល្លារគឺខ្ញុំបានមកពីការ download ចឹងខ្ញុំលេងបានតែ8រៀលចិត្តទេ OK អរគុណអ្នកទាំងអស់គ្នាbye bye មានចម្ងល់អីអាចដាក់ comment សួរខ្ញុំបានខ្ញុំដឹងខ្ញុំនឹងឆ្លើយជូនអ្នកទាំងអស់គ្នាអរគុណ។